អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបីបាក់ស្រុតកើតជារណ្ដៅយៈធំធំចំនួន3ជឿថាសត្វអ្នកបំលាស់ទីក្រោយពីមានទឹកជំនន់ព័ត៌មានប្រទេសថៃអ្នកភូមិនាំគ្នាផ្អើលមកចោមរោមមើលរណ្ដៅយៈចំនួន3កើតឡើងនៅចំកណ្ដាលចំការកៅស៊ូអ្នកភូមិពួកគាត់បានជឿជាក់ថា សត្វនេះបំលាស់ទីអាចនឹងនាំសំណាងមកឲ្យពួកគាត់ក្រោយពីមានទឹកជំនន់អ្នកយកព័ត៌មានបានរាយការណ៍ថាថ្ងៃទី8ខែសីហាវិលៀមម៉ង 11:00 នឹងសូនសូននាទីទទួលបានការជន់ដំណឹងពីប្រធានសន្តិសុខយាមចំការកៅស៊ូអាយុ50ឆ្នាំអ្នកភូមិនាងដាក់បែកខុំណាមសយដែលបាន រងផលប៉ះពាល់ដោយសារទឹកជំនន់លិចភូមិស្រាប់តែដីនៅចំការកៅស៊ូបានបាក់ស្រុតជាបីរណ្ដៅ រណ្ដៅទី 1 មានទំហំ 2 ម៉ែត្រនិងជម្រៅ 19 ម៉ែត្ររណ្ដៅទី 2 មានទំហំ 5x6 ម៉ែត្រនិងជម្រៅ 19 ម៉ែត្ររណ្ដៅទី 3 មានទំហំ 5x5 ម៉ែត្រជម្រៅ 8 ម៉ែត្រមានទឹកពណ៌បៃតងពេញរណ្ដៅទាំងអស់ ដោយសារតែខ្លាចក្រែងថាវាបាក់ស្រុតរហូតធ្វើឲ្យមានគ្រោះថ្នាក់ដូច្នេះហើយទើបគាត់ប្រញាប់ប្រញាល់ជូនដំណឹងដល់មន្ទីរពេទ្យពន់ឲ្យចុះមកស្រាវជ្រាវមូលហេតុត្រូវបានគេសន្និដ្ឋានថាបន្ទាប់ពីមានទឹកជំនន់ចូលជន់ធ្វើឲ្យលិចភូមិចំនួន 7 ក្នុងឃុំណាមសយកាលពីថ្ងៃទី2ខែសីហាកន្លងទៅអាចបណ្ដាលឲ្យទឹកក្រោមដីផ្លាស់ប្ដូរទិសដៅហូររហូតធ្វើឲ្យដីនៅខាងក្រោម ទុនបាក់ស្រុតទៅជារណ្ដៅធំធំបែបនេះលោកប្រធានសន្តិសុខយាមចំការកស៊ូបាននិយាយថាបន្ទាប់ពីទទួលបានដំណឹងក៏បានធ្វើដំណើរមកពិនិត្យមើលនឹងបានតេតងទៅការិយាល័យភូមិសាស្ត្រនិងការិយាល័យធនធានធម្មជាតិនិងបរិស្ថានដើម្បីឲ្យបញ្ជូនមន្ត្រីទៅពិនិត្យជាបន្ទាន់ហើយប្រើខ្សែពួរដើម្បីបិទតំបន់នោះ មិនអោយអ្នកភូមិចូលទៅខ្លាចមានការបាក់ស្រុតដីនិងបង្កឲ្យមានគ្រោះថ្នាក់ខណៈពេលដែលអ្នកភូមិនៅតំបន់នោះជឿថាជាសំណាងល្អរបស់អ្នកភូមិដែលពួកគេរំពឹងថានឹងមានរឿងល្អៗចូលក្នុងភូមិបន្ទាប់ពីត្រូវបានទឹកជំនន់ចូលជន់បំផ្លិចបំផ្លាញភូមិមកដោយពួកគេសន្និដ្ឋានថាជារណ្ដៅសត្វនេះដែលបានបំលាស់ទីពីភូមិទៅចំការកស៊ូទៅបណ្ដាលឲ្យមានរណ្ដៅធំធំបែបនេះ ដែលពីមុនអណ្ដូងទឹកនៅក្នុងភូមិមិនដែលរីងស្ងួតទេប៉ុន្តែនៅពេលនេះបែរជារីងស្ងួនហើយមកកើតរណ្ដៅយៈថ្មីមួយទៀតនៅចំការកៅស៊ូទៅវិញពួកគេសន្និដ្ឋានថាជារូងនេះដែលបានបំលាស់ទីទើបធ្វើឲ្យមានការភ្ញាក់ផ្អើលនាំគ្នាមកចោមរោមមើលព្រមទាំងមកមើលលេខឆ្នោតក្រែងជាការនាំសំណាងទិញឆ្នោតត្រូវម្ដងចាបន្ទាប់ពីមានទឹកជំនន់ជន់លិចភូមិ បានធ្វើឲ្យកើតមានរណ្ដៅយៈចំនួន3ដែលមានទំហំធំព្រមទាំងជម្រៅជ្រៅជ្រៅខ្លាំងមែនទែនបានធ្វើឲ្យអ្នកភូមិនៅម្ដុំនោះភ័យច្រើនបាននិយាយថានេះគឺជារូងអ្នកដែលបំលាស់ទីចេញពីភូមិទៅចំការកស៊ូបន្ទាប់ពីមានទឹកជំនន់អ្វីដែលធ្វើឲ្យពួកគាត់គិតបែបនេះដោយសារតែរូងនោះពិតជាមានទំហំធំធំហើយម្យ៉ាងវិញទៀតអណ្ដូងទឹកនៅក្នុងភូមិមិនដែលរីងនោះទេ ប៉ុន្តែម្ដងនេះរីងបាននៃថាសត្វអ្នកចាញ់ពីរូងនោះហើយក៏បានបំលាស់ទីមកកន្លែងថ្មីចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា